ចា៎នាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទថ្មីអំពីតារាថៃមកជម្រាបជូនពុកម៉ែបងប្អូនស្ដាប់ទស្សនាដោយមានចំណងជើងថាឆ្នាំ2020តារាស្រីថៃជួបមុខ6ដួងត្រៀមខ្លួនធ្វើជាកូនក្រមុំយ៉ាងរំភើបចា៎តែមុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានបន្ថែមទៀតចា៎គេសង្កេតឃើញថាក្នុងរយៈពេលកន្លងមកនេះសិល្បករសិល្បករនីជាច្រើនដួងបានកាន់ដៃគូស្នេហ៍ជាទីស្រឡាញ់ក្រាបផ្ទឹមបំពេញមុខមេបាប្រតាមប្រពៃណីបញ្ចប់ជីវិតនៅលីវដោយងាកមកទៅមើលកសាងគ្រួសារមួយប្រកបដោយសុភមង្គលដោយមកដល់ពេលនេះអ្នកសិល្បៈទាំងអស់ដែលបានរៀបការហើយខ្លះក៏មានកូនទុកបន្តវងត្រកូលផងដែរចាចូលមកដល់ឆ្នាំ2020នេះតារាស្រីថៃជួមក6ដួងត្រៀមហើយដែលកំពុងត្រៀមខ្លួនយ៉ាងរំភើបដើរកាន់ដៃគូស្នេហ៍ប្ររពវិធីរៀបអពីពីពីតាមប្រពៃណីចង់ដឹងថាតារាស្រីថៃដួងរូបណាខ្លះកំពុងត្រៀមខ្លួនធ្វើកូនក្រមុំតោះតាមដានជាមួយនាងខ្ញុំចា៎នាងខ្ញុំនឹងរៀបរាប់ជម្រាបជូនពុកម៉ែគូទី1គូស្នេហ៍ផ្អែមល្ហែមជាមួយគ្នានេះដែរនឹងកាន់ដៃគ្នារៀបចំពិធីមង្គលការនៅថ្ងៃទី10ខែមករាឆ្នាំ2020នេះគូទី2អ្នកទាំងពីរកំពុងត្រៀមរៀបចំពិធីមង្គលការនៅថ្ងៃទី31ខែមករាឆ្នាំ2020ក្នុងសន្តាគារដ៏ប្រណិតមួយកន្លែងចា៎គូទី3ថ្ងៃមង្គលរបស់តារាប្រុសស្រីថៃរូបនេះនឹងធ្វើឡើងនៅថ្ងៃទី2កុម្ភៈឆ្នាំ2020ខាងមុខនេះគូទី4នៅចំណុចខែមករានេះពោលគឺនៅថ្ងៃទី29មកុម្ភៈ2020តារាស្រីថៃរូបនេះដឹកដៃគូស្នេហ៍និងកាន់ដៃគ្នាចូលរោងជ័យតាមគម្រោងចាត់ទុកជាគូទី5តកតងគ្នាជាសង្សារ10ឆ្នាំគូស្នេហ៍ខាងលើត្រៀមបដូរពីឈ្មោះសង្សារមកជាប្តីប្រពន្ធនៅពាក់កណ្ដាលឆ្នាំ2020នេះចាគូទី6គូស្នេហ៍មិនទាន់រកឃើញវេលាល្អនៅឡើយតែគេជឿជាក់ថាពួកគេទាំងពីរនឹងដំណឹងល្អនៅឆ្នាំ2020មិនខានចាចាប់ហើយពុកម៉ែបងប្អូនគូស្នេហ៍ទាំង6គូដែលខ្ញុំដាក់អានអត្ថបទជូនគឺមានតែប៉ុណ្ណឹងពុកម៉ែបងប្អូនជាចុងក្រោយក៏សូមឲ្យពុកម៉ែបងប្អូនចុច Subscribe Like និង Share ម្នាក់មួយផងចា